បាទសូមជម្រាបសួរប្រិយមិត្តរបស់មិញយូឆាណែលជាទីដែលរលឹកថ្ងៃនេះមិញយូឆាណែលក៏សូមពំនាំនៅខ្សែភាពយន្តភាគថ្មីរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3បានចាប់ផ្ដើម fitting នៅរូបភាពហើយដើម្បីត្រៀមថតនៅក្នុងពេលឆាប់ៗនេះហើយគឺរឿងដែលមានចំណងជើងថា game ប្រាថ្នាបាទ game ប្រាថ្នានេះបកប្រែជាភាសាខ្មែរគឺមានចំណងជើងថាល្បែងប្រាថ្នាបាទគឺចូលរួមសម្ដែងពីលោកអាឡិកធីរ៉ាដេតជាមួយនឹងកញ្ញានីឆាណាថារីឆាបាទសាច់រឿងយ៉ាងណានោះមិញឆាណែលមិនទាន់បានជ្រាបច្បាស់នៅឡើយទេគ្រាន់តែដឹងថាប៉ុស្តិ៍លេខ3បានថតជារូបភាព fitting poster សម្រាប់ដាក់នៅក្នុងសាច់រឿងនឹងរួចរាល់ហើយដើម្បីត្រៀមនឹងដំណើរការថតក្នុងពេលឆាប់ៗនេះហើយបាទរឿងនេះគឺចូលរួមសម្ដែងដោយតារាជាច្រើនរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3មានលោកអាឡិកធីរ៉ាដេតមានកញ្ញានីឆាណាថារីឆាមានលោកបុត្រកូនហើយមានតារាជាច្រើនទៀតបាទនេះគឺជារូបភាពក៏ដូចជារូបតួអង្គសម្ដែងនៅក្នុងសាច់រឿងនឹងបាទគឺនេះគឺលោកបុត្រកូននេះគឺជាតួអាចប្រុសតួអាចស្រីគឺនីឆាហើយនិងអាឡិកសូមបងប្អូនកុំភ្លេចតាមដានទាំងអស់គ្នានៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ3ហើយមិញយូឆាណែលនឹងធ្វើការលើកជូនបង្ហាញជាបន្តបន្ទាប់បើសិនជាមានអ្វីផ្លែកតាក់ទងនឹងសាច់រឿងនេះបាទបើមានជាលក្ខណៈរឿងសង្ខេបមិញយូឆាណែលនឹងធ្វើការសង្ខេបជូនបងប្អូនបានដឹងត្រួសត្រាពីសាច់រឿងនៅរឿងហ្គេមប្រាថ្នានេះបាទនេះគឺជារូបភាពដែលគាត់ថតសម្រាប់បង poster នៅក្នុងសាច់រឿងនឹងបាទសាច់រឿងមិនដឹងថាល្អមើលយ៉ាងណាទេសូមកុំភ្លេចតាមដានតាមនៅមិញយូទាំងអស់គ្នាមិញយូឆាណែលនឹងធ្វើសង្ខេបជាសាច់រឿងនៅពេលក្រោយៗទៀតបាទសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូមួយនេះសូមកុំភ្លេចជួយចុចនៅប៊ូតុង Subscribe នៅលើ Channel YouTube មិញយូឆាណែលដើម្បីទទួលបាននូវវីដេអូថ្មីៗរបស់មិញយូឆាណែលហើយមិញយូឆាណែលសន្យាថានឹងពំនាំនូវរឿងភាគរបស់ស្ថានីយ៍ទូរទស្សន៍នានាដើម្បីលើកមកបង្ហាញដែលបានត្រៀមថតក៏ដូចជារឿងដែលកំពុងតែថតឬដែលកំពុងតែត្រៀមបញ្ចាំងដើម្បីឲ្យបងប្អូនបានជ្រាបជាព័ត៌មាននៅសាច់រឿងទាំងអស់នេះបានចុងក្រោយសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតរបស់មិញយូឆាណែលបាទបាយបាយ